ta cá tụi tôi tiên ở tức sân đáy miên sả rạประโยชน์ở vậy khác trong phút sau có việc tức sân đáy vì cứ chỉ prophet với sự chạm mùi prophet đại bóng ônប្រជាជនយើងតែងនិយមយកមកធ្វើទូទាននៅតាមផ្ទះហើយបងប្អូនដែលខ្លះទៀតក៏យកមកធ្វើជាច្រើនលក្ខណៈអាជីវកម្មលក់ដូរដើម្បីមុខរបរចិញ្ចឹមជីវិតមានអ្នកខ្លះត្រូវបានដឹងអំពីសារៈប្រយោជន៍នៃទឹកសណ្តែកតែក៏មានអ្នកខ្លះនៅមិនទាន់បានដឹងអំពីសារៈប្រយោជន៍របស់វាផងដែរតើនៅក្នុងទឹកសណ្តែកមានអត្ថប្រយោជន៍អ្វីខ្លះជំនួយដល់សុខភាពយើងម្នាក់ៗបើតាមការសិក្សាស្រាវជ្រាវជាច្រើនបានបង្ហាញដូចគ្នាថានៅក្នុងទឹកសណ្តែកវាពិតជាមានអត្ថប្រយោជន៍ជាច្រើនប្រសិនបើផលិតផលទឹកសណ្តែកជ្រើសរើសយកតែគ្រាប់សណ្តែកល្អលេខ1និងគុណភាពខ្ពស់គ្រប់គ្រាប់សណ្តែកទាំងអស់ផ្ទុកទៅដោយជាតិប្រេងប្រមាណដល់ទៅ 20% និងប្រូតេអ៊ីន 40% ទឹកសណ្តែកមានសកម្មភាពប្រឆាំងទៅនឹងកូលេស្តេរ៉ុលនៅក្នុងការផលិតទឹកសណ្តែកផលិតផលអំពីសណ្តែកល្អលេខ1មានផ្ទុកប្រូតេអ៊ីនខ្ពស់ហើយគឺជាប្រូតេអ៊ីនដែលមានគុណភាពផ្នែកអាហារូបត្ថម្ភស្រដៀងទៅនឹងប្រូតេអ៊ីនរបស់សាច់សត្វសារធាតុលីពីលីតភាគច្រើនមានទម្រង់គឺជាខ្លាញ់មិនឆ្អែតមានន័យថាទឹកសណ្តែកអាចផ្ដល់ប្រូតេអ៊ីនបានល្អការទទួលទានសាច់នឹងគឺជាជម្រើសដ៏ប្រពៃសម្រាប់អ្នកប្រកាន់យករបបអាហារបួសមិនទទួលទានសាច់សត្វសម្រាប់បំពេញសេចក្តីត្រូវការផ្នែកប្រូតេអ៊ីនរបស់សរីរាង្គកាយប្រូតេអ៊ីនដ៏ល្អរបស់សណ្តែកសៀងគឺគុណសារៈប្រយោជន៍ជាពិសេសធ្វើឲ្យអ្នកទទួលទានគ្មានគ្រោះនឹងរោគខ្លាញ់នៅក្នុងឈាមកូលេស្តេរ៉ុលបានធ្វើឲ្យចង្វាក់បេះដូងដើរបានយ៉ាងល្អឯកគឺជារបបអាហារប្រឆាំងទៅនឹងការឈឺចាប់រ៉ាំរ៉ៃមានអ្នកជំងឺឈឺចាប់រ៉ាំរ៉ៃសូមទទួលទានអាហារធ្វើអំពីសណ្តែកសៀងឲ្យបានទៀងទាត់ព្រោះវាអាចជួយដល់អ្នកជំងឺបានយ៉ាងច្រើននេះបើតាមការអះអាងថារបស់អ្នកស្រាវជ្រាវអាមេរិកសណ្តែកសៀងក៏ជាអាហារដែលមានផ្ទុកសារធាតុសរសៃនិងវីតាមីនច្រើននោះវាមានសមត្ថភាពការពារស្ត្រីអាចជួយកាត់បន្ថយហានិភ័យជំងឺមហារីកស្បូននេះបើតាមលទ្ធផលស្រាវជ្រាវនៅសៀងហៃលើស្ត្រីជាង 1000 នាក់បន្ទាប់ពីបានទទួលទានទឹកសណ្តែកសៀងជាប្រចាំរយៈពេល5ឆ្នាំអ្នកស្រាវជ្រាវបានសន្និដ្ឋានថាសណ្តែកសៀងអាចកាត់បន្ថយគ្រោះអភិវឌ្ឍនៃជំងឺមហារីកស្រទាប់ស្បូនបានយ៉ាងច្រើនគួរឲ្យកត់សម្គាល់ជាពិសេសស្ត្រីដែលធាត់ជ្រុលទឹកសណ្តែកល្អសម្រាប់ស្ត្រីដែលមានផ្ទៃពោះប្រយោជន៍ល្អរបស់ផលិតផលទឹកសណ្តែកល្អលេខ1ចំពោះស្ត្រីមានផ្ទៃពោះនៅពេលដែលបានផឹកទឹកសណ្តែកជាញឹកញាប់វាពិតជាល្អពីព្រោះសម្បូរទៅដោយជាតិកាល់ស្យូមប្រូតេអ៊ីនវីតាមីន B អង A និងអាស៊ីតហ្វ្លូរិកអាស៊ីតខ្លាញ់និងកាបូននីដ្រាតដែលសុទ្ធសឹងចាំបាច់សម្រាប់ទារកនៅក្នុងផ្ទៃដែលជួយឲ្យទារកមានសុខភាពល្អទឹកសណ្តែកពិតជាមានអត្ថប្រយោជន៍ចំពោះសុខភាពមែនតាំងពីកូនក្នុងផ្ទៃរហូតដល់វ័យសិក្សាវាដ៏សមរម្យសម្រាប់ការផ្ដល់អាហារដែលផ្សំពីសណ្តែកគួរតែកូនដែលមានអាយុ1ឆ្នាំឡើងទៅដោយបរិភោគបរិមាណតិចតួចហើយបន្ទាប់មកកើនឡើងបន្តិចម្ដងទៅតាមវ័យរបស់កូនអត្ថប្រយោជន៍មួយទៀតគឺវាអាចជួយឲ្យខួរក្បាលកូននៅក្នុងផ្ទៃលូតលាស់បានយ៉ាងល្អក្រោយពីពេលការបាត់វាងវ័យរៀនឆាប់ចាំចំពោះការទទួលទានដោយសុវត្ថិភាពទៅ4ថ្ងៃក្រៅពីការរៀបរាប់ខាងលើនេះដែលមានអត្ថប្រយោជន៍ជាច្រើនទៀតដែលមាននៅក្នុងផលិតផលទឹកសណ្តែកដែលជ្រើសរើសយកសណ្តែកលេខ1អាចជួយដល់សុខភាពអ្នកដែលនិយមញ៉ាំទឹកសណ្តែកជាប្រចាំថែមទៀតផងដូចជាគ្មានជាតិស្ករច្រើនទឹកសណ្តែកមិនសូវផ្ទុកជាតិស្ករច្រើននោះទេដូច្នេះមនុស្សទូទៅអាចទទួលទានវាបានជាប្រចាំដើម្បីសុខភាពល្អប្រសើរទី2ជួយកាត់បន្ថយជំងឺបេះដូងទី3មានសារធាតុបម្រុងរាងកាយខ្ពស់ថែមទាំងអាចជួយឲ្យរាងកាយមានថាមពលទី4កាត់បន្ថយគ្រោះថ្នាក់នៃការកកើតជំងឺមហារីកសូដានទី5ការទទួលទានទឹកសណ្តែកជាប្រចាំអាចជួយឲ្យអ្នកមានឆ្អឹងរឹងមាំល្អផងដែរអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះដែរបាទខ្ញុំបាទក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃរីករាយសម្រាប់តាំងពីដើមរហូតដល់ចប់ខ្ញុំបាទក៏សូមអរគុណក៏សូមគោរពលា